បាទជម្រាបសួរថ្ងៃនេះដែរមកជួបជាមួយខ្ញុំបាទឆាណែលពុកពេមាសសាជាថ្មីម្ដងទៀតហើយបាទថ្ងៃនេះខ្ញុំមកនៅរបៀបថ្មីមួយទៀតមកចែកជូនអស់ពុកម៉ែបងប្អូនទាំងអស់មកទស្សនាបាទអញ្ចឹងមុននឹងចូលទៅទស្សនានៅរបៀបធ្វើទាំងអស់នេះខ្ញុំសូមឲ្យបងប្អូនជួយចុចឡាយចុចឆែចុចសាប់ស្ក្រាប់គ្លីបវីដេអូរបស់ខ្ញុំម្នាក់មួយម្ដងបងប្អូនណាបាទហើយនឹងចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗដែលខ្
របៀបធ្វើនេះគឺមានឈ្មោះថារបៀប yo link YouTube ទៅដាក់នៅកន្លែង account TikTok បានអញ្ចឹងខ្ញុំនិយាយអញ្ចឹងខ្ញុំខ្លាចបងប្អូនអត់ទាន់យល់អញ្ចឹងខ្ញុំទៅបើកមើលកន្លែង TikTok តាមធម្មតា TikTok នេះចំណុចនេះបងប្អូនរួចហើយអានេះគឺ TikTok ណានេះយើងចុចចំកន្លែង kalian terima mau, kalian hidup, kalian hidup mending terima, baru pun cuit nana. Bat ni ke, jenis ni ke, dah kenyam macam cuit nak bangun tour ni ke, ke jenis ni, bat ni kalian senyap pro nyebak kenyam bat ni, ni ke link YouTube lah yang bangun, bat ni ke link YouTube lah yang kita bangun lah, mian channel YouTube, jang jang mada kalian jenis ni. Trong mà đặt lại TikTok đầm bay tôi tua nấu ca ví dụ hay là người niệm mơ tràn nhớ chợ bạch trong tàu ca niệm mơ niệm trôi niệm cái anh mùi tiết cứ cho nói đi không buồn đi và đi cứ pì pì cái lon đi và sân chè thắt tam thầm đá cho một không TikTok nó cứ việt miền để bạn việt miền link YouTube để cái này cứ nhom đặt nhom đặt nhom miền này cứ nhom bạn đặt một đặt nhom một phơi bằng ôn mơ mà sát tiết chạm nhom lộc tránh rồi trong trong phơi bằng ôn mơ đó mà đặc biệt vô mà đạn đặc biệt mấy hay có sự đặc quan có sự đặc quan với cứ lo để bằng ôn bữa thà về đại thái chúng đã tới nhẹ tam đan bao giờ hay nhẹ cho chặt TikTok bao giờ cũng cứ kê chui mà chôn mơ khnông channel YouTube bao giờ đâm bay miền nhẹ mơ chả ăn chăng á bạn chẳng có một khát bây giờ chẳng sống bằng ôn từ tổ sơn đặc biệt phơi một nhẹ bạn mà ní bằng ôn chặt mỏ khnông YouTube nhá ini lebih lebih yang je yang copy link juga terasa. Macam mana pun cuit mah. Mak karena ada bapak pun cuit mah dah jadi cuma kanal YouTube berapa yang hai. Bapak pun sengket mukern. Bapak ni ke room ni. Bapak bahasa ni bapak pun dah rupa ini ke channel jumpa dengan ini ke channel berapa yang nah. Jadi bapak pun cuit video mah. Cuit lain room ni ni mah. Bapak karena yang cuit cuma lain. Rum ni rujuk, bangun cuit cuit sama mana? Batam bangun tua tam buang muda kena kupu kahom tu, nang baca ban baca terau hai. Bangun cuit cuit mal. Bangun ada bangun cuit cuit mal ni kue via via muda kalian channel rumah jeng hai, jeng dua jen ni, dua jen kena bahawa video, dua jen tua video ni, minyak jalan jeng, dua jen mal hai. Rồi bangun sengket mukern. Bạn trade bay nào khẳng sạm đáy, nó lơ kịp ổn ý, hình như cứ trade bay như thế này ná. Bạn này, nhìn lên thế này. Bạn ổn ổn trạch lên trade bay đâu. Bạn rút viên miên biệt thá. Chạy đồng lệ bạn ní, cứ biệt ní, chạy đồng lệ bạn. Cứ biệt chạy đồng lệ những cứ bằng ổn trọt trọng, bằng lệnh biệt chạy đồng lệ, tức cứ về copy link tỏa dưỡng hơi. Bạn chứ bằng ổn trọt mó. Bạn khả năng về lột mà đo cả lệnh cái lo ní, bằng ổn trọt, trọt mà biệt tiết bạn. Trong lòng ni mà xa tiết. Anh cứ rượu biếp, anh cứ rượu biếp, rượu biếp dân vô link channel YouTube của dân vô đá nó không bố ná. Và anh cứ tâm đạc cao tìm môi nó không bố ná. Và anh tâm đạc cao tìm môi dân trâu cho mà vô client channel YouTube của dân nằm bấy copy link vô tạc đá ná. Và anh nhắn cho mà. Và anh việc bàn chanh mò thập bàn trong lòng hay. Các anh đã bóng ổn bàn copy link channel YouTube của dân rồi hay. Mà ổn trọng bật mà. Bạn ý, bằng phôn trực bán mình là thả bằng phôn bằng copy rồi hãy. Rồi bằng phôn mà xoay rồi biệt thả TikTok bạn này. Bạn ý, biệt thả TikTok ná. Bằng phôn trọt về chôn mà ná. Mà cả nà là bằng phôn, cả nà là bằng phôn trọt mò đó cái lệnh account TikTok là bao nhiêu rồi hãy. Bằng phôn xung kết mở khớ, xung kết rô, cái lệnh biệt thả khá nhóm bà em mình miền rù cơ bằng nữa. Bạn, bằng phôn xung kết mở thả mò, bằng phôn trọt lệnh thả mò ná.
បាទរួចវាស្ដាប់ពេលកាលណាយើងចូលមកដល់កន្លែងមុខនេះវាមានសញ្ញារូបថតរបស់យើងគឺមានន័យថាយើងចូលមកកែសម្រួលនៅកន្លែងចំណុចនេះណាបាទអានេះគឺមានន័យថាចូលមកក្នុងកន្លែងអខុនរបស់យើងហើយបាទដូច្នេះបងប្អូនមកចុចពាក្យមួយទៀតគឺបាទកែសម្រួលនេះណាបាទនេះកែសម្រួលយើងចូលចំកន្លែងថ្មបាទកាលណាបងប្អូនចុចមកកែសម្រួលបងប្អូនទី 1 បងប្អូនមកយកពាក្យនៅក្នុងក្រុមគេសិនមកបាទនេះគឺពាក្យថា YouTube បាទនេះមានន័យថាយើងដាក់ឈ្មោះ YouTube យើងសិនណាបាទ ឈ្មោះ channel របស់យើងសិនបាទធម្មតា channel អ្នកនេះតែមានឈ្មោះណាបាទ ឈ្មោះ ស្អី ឈ្មោះ តេត ដែលបងប្អូនបានដាក់ ឈ្មោះ channel របស់ខ្លួនឯង ឈ្មោះ អីក៏ យើងត្រូវដាក់ ឈ្មោះ យើងសិនបាទ អញ្ចឹង បងប្អូន ចុចចំកន្លែងនេះមកណា បាទកាលណាដែលបងប្អូនចុចចំកន្លែងនេះហើយគឺបងប្អូនសង្កេតមើល channel YouTube របស់បងប្អូនហ្នឹង មានរូបស្អី មានឈ្មោះស្អីអញ្ចឹងណា អានេះរបស់ខ្ញុំបាទគឺមានឈ្មោះ មានរូប បាទ ពពែមាសតែណា បាទនេះគឺរូបនេះ បាទកាលណាយើងដឹងហើយថា channel របស់យើងគឺ ប្រើ Gmail មួយណា ប្រើ Hotmail មួយណា បងប្អូនអាចចុចចំកន្លែងឈ្មោះហ្នឹងទៅគឺវាលោតឲ្យហើយ បាទ អញ្ចឹងគឺថាខ្ញុំចុចចំតែណា កាលណាយើងចុចចូលមកបងប្អូនសង្កេតមើលឃើញនឹងឈ្មោះនេះឈ្មោះយើង បាទ channel YouTube របស់ខ្ញុំគឺឈ្មោះថា ពពែមាស បាទ នេះ ពពែមាស បាទ បើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់ចូលទៅមើលវីដេអូជាច្រើនរបស់ខ្ញុំ បងប្អូនអាចសរសេរពាក្យថា ពពែមាស ណានឹងចេញ បាទ ដូច្នេះហើយ កាលណាយើងដាក់ឈ្មោះរួចហើយ យើងចូលទៅក្លោនទី 2 បាទ ក្លោនទី 2 នឹងបងប្អូន អស់មកលើមក បាទ នេះ អស់មកក្រោម នេះ នៅក្រោមគេ ណាបងប្អូន ណា បាទបើសិនជាបងប្អូនមានដូចតែថាបងប្អូនមាន Instagram ក៏ដាក់បានណាបាទនេះបងប្អូនដាក់បានឬថាបងប្អូនលេង Instagram ក៏បងប្អូនអាចដាក់បានស្អីក៏បានដែររួចបងប្អូនមកជ្រើសរើសតែណាបាទនេះគឺបងប្អូនមកជ្រើសរើសអញ្ចឹងខ្ញុំអាចខ្ញុំភ្លេចគូសគ្រូក៏ហៅបងប្អូនមើលខ្លាចបងប្អូនមើលអត់តាន់អញ្ចឹងខ្ញុំបាទទី 2 បងប្អូនមកចុចកន្លែងតែសិនណាបាទនេះតែសិន បងប្អូនចុចតែសិនមកដើម្បីជ្រើសរើសថាតើបងតើយើងត្រូវការនឹងត្រូវការបាទនេះឧទាហរណ៍ថាសិល្បៈបាទនេះគឺវាមានច្រើនបងប្អូនបាទវាមានច្រើនវាមានសេវាកម្មអាជីវកម្មនេះបាទអញ្ចឹងឧទាហរណ៍ថាបងប្អូនត្រូវការអ្វីផ្សេងទៅតើអត់មានអ្វីដែលថាមានចំណាប់អារម្មណ៍អាហារភេសជ្ជៈបាទការលេងហ្គេមបាទឧទាហរណ៍ថាបងប្អូនអត់ទាន់មានទេអត់ចង់ដាក់ទេបងប្អូនចុចពាក្យថាផ្សេងផ្សេងទៀតនេះមកបាទនេះគឺងាយស្រួលបាទនេះ ចុចពាក្យនេះមកបាទចុចពាក្យនេះរួចហើយវាមានកន្លងតណេះណាបងប្អូនណាបាទយើងចុចឲ្យចែងត្រេមកបាទចុចចែងមករួចហើយរក្សាទុកណាបាទនេះចុចពាក្យថារក្សាទុកមកបាទរួចហើយវាចែងមកចេះវាចែងពាក្យថាផ្សេងផ្សេងឲ្យយើងអានេះខ្ញុំធ្វើបងប្អូនមើលបាទនេះវាចែងផ្សេងផ្សេងឲ្យយើងមកបាទរួចបងប្អូនមកចុចអូមក មកកន្លងទី 1 ទី 2 ទី 3 បាទបើសិនជាបងប្អូនមានអ៊ីមែលបន្ថែមក៏អាចដាក់បានតែនេះចុចតែនេះមានអ៊ីមែលក៏ដាក់បានបាទរួចទី 3 នេះរកពីនេះ 1 2 3 នេះគឺតែនេះបាទគេហៅតំព័របាទនេះបងប្អូនត្រូវចុចតែនេះណាបាទសញ្ញាប្រួយតែនេះរួចបងប្អូនចុចចំមកបាទគេហៅតំព័រនោះគឺមានន័យថា ដែលខ្ញុំធ្វើបងប្អូនមើលដែលខ្ញុំចូលទៅកូពីមកហ្នឹងគឺយើងត្រូវយកប្រដាប់ទាំងឯងបងប្អូនចុចចំតែមកបងប្អូនចុចដៃបងប្អូនចុចអេបកចក់ណាបាទចុចជាប់កចក់មកបាទរួចវាមានពាក្យថាបាទនេះបិទភ្ជាប់នេះបងប្អូនសង្កេតឃើញបងប្អូនចុចតែមកបាទនេះកាលណាយើងដែលយើងទៅកូពីលីងដែល ដែលខ្ញុំបានចែកជូនដល់បងប្អូនមើលមុនដំបូងគេហ្នឹងគឺអញ្ចឹងឯងយើងចូលទៅកូពីលីង YouTube របស់យើងមករួចហើយយើងយកមកដាក់កន្លែងគេហៅតំព័របាទកាលណាដែលបងប្អូនចុចវារួចបងប្អូនដាក់វារួចហើយបងប្អូនចុចពាក្យថាបាទចុចពាក្យថារក្សាទុកណាបើសិនជាបងប្អូនអត់ចុចពាក្យថារក្សាទុកទេមានន័យថាអត់បានទេណាបាទបើសិនជាអត់ទាន់បានអាចចូលមកធ្វើមកសារទៀតបានថាខ្លាចធ្វើទៅព្រិចចុចពាក្យថារក្សាទុកអត់បានអញ្ចឹងណាបាទរួចហើយកាលណាបងប្អូនចុច ចុចដាក់ link ដាក់អីរួចហើយបងប្អូនចុចពាក្យថារក្សាទុកមកសារទៀតមក
ອັນຈັ່ງລົງສົງຈໍາແກ່ສໍາລວມລະພແລນບາດນີ້ບ້ອງບໍ່ນສັງເກດເຄີຍບາດຈະລອດນີ້ຄືຍັງບານດາເຫີຍບາດທີ 1 បាទអញ្ចឹងដល់ចំណុចនេះគឺមានន័យថាយើងបានជ្រើសរើសយហើយបាទនេះផ្សេងផ្សេងដល់ពេលយើងក្រឡេកមកប្រទេសហើយបើសិនជាបងប្អូននិយាយអ៊ីនស្តាក្រាមក៏បងប្អូនអាចដាក់បានហើយតែនេះយូធូបរបស់យើងឈ្មោះយូធូបរបស់យើងគឺរបៀបដាក់លីងយូធូបរបស់យើងចូលមកក្នុងអាខុនតិកតុកគឺមានតែប៉ុណ្្នឹងឯងបើសិនជាបងប្អូនត្រូវការចង់ចូលទៅមើលងាយស្រួលទេបងប្អូនចុចឡើងសញ្ញាត្រេនេះមកណា បាទនេះបងប្អូនចុចថ្ងៃសញ្ញាត្រេនេះមកបងប្អូនសង្កេតឃើញអានេះបាទពីមុនអត់មានទេណាបាទនេះទី1គឺឯកអានេះលីងរបស់យើងបាទនេះលីងរបស់យើងបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនបើសិនជាបងប្អូនមានចង្អល់អ្វីចង់សួរខ្ញុំបាទក៏បងប្អូនអាចចូលមក ខមមិនក្រោមคลิปวิดีโอរបស់ខ្ញុំបាទខ្ញុំបាទនឹងឆ្លើយតបបងប្អូនវិញបាទបើសិនជាបងប្អូនមិនយល់ត្រង់ណាបាទអញ្ចឹងបើសិនជាមានកំហុសខុសឆ្គងត្រង់ណាក៏ចូលមកសេះសូមមកជាស្រ័យសូមអភ័យទោសដល់ខ្ញុំបាទផងបាទអញ្ចឹងបើសិនជាបងប្អូនគិតថាคลิปวิดีโอមួយនេះមានសារៈសំខាន់មានប្រយោជន៍របស់បងប្អូនបងប្អូនកុំភ្លេចជួយចុចឡាយចុចឆែចុចសាប់ស្ក្រាយคลิปวิดีโอរបស់ខ្ញុំអ្នកមួយក្នុងបងប្អូនណាបាទហើយក៏ចុចរូប